ាកលវិទ្យាល័យ Beltie អន្តរជាតិគឺបានរៀបចំនៅកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសលើកទី2កាលពីរសៀលថ្ងៃទី29សីហា2015កន្លងទៅសាកលវិទ្យាល័យ Beltie អន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសលើកទី2ឬក៏យើងហៅថា English Speaking Contest Program នៅក្នុងវគ្គផ្តាច់ព្រាត់សម្រាប់និស្សិតឆ្នាំទី1ទី2ទី3និងទី4ដែលមានបេក្ខជនសរុបចំនួន23នាក់និងមានអ្នកចូលរួមជាង700នាក់ក្រោមអធិបតីភាពអាដាមលីឆេងដែលជាអគ្គនាយក Beltie Groupនឹងជាសកលវិទ្យាធិការសកលវិទ្យាល័យ Beltie អន្តរជាតិបើយោងតាមរបាយការណ៍របស់លោកលីណាវុតដែលជាសកលវិទ្យាធិការរងសកលវិទ្យាល័យ Beltie អន្តរជាតិបានឲ្យដឹងថាបច្ចុប្បន្នសកលវិទ្យាល័យមាននិស្សិតកំពុងសិក្សាចំនួន775នាក់ក្នុងនោះមាននិស្សិតបរទេសចំនួន31នាក់ការប្រកួតប្រជែងនិយាយភាសាអង់គ្លេសនេះគឺធ្វើឡើង3កម្រិតទី1គឺកម្រិតថ្នាក់រៀនឬភាសាអង់គ្លេសហៅថា class level competition និស្សិតត្រូវបានបែងចែកជាក្រុម3ឬក៏4នាក់ហើយធ្វើការប្រកួតប្រជែងនិយាយភាសាអង់គ្លេសនៅរាល់15នាទីចុងក្រោយនៃមេរៀននិស្សិតចិត្តវិទ្យាចំនួន3នាក់នៅថ្នាក់នីមួយៗត្រូវបានជ្រើសឲ្យចូលរួមប្រកួតនៅវគ្គបន្ទាប់ទី2គឺកម្រិតមហាវិទ្យាល័យគឺ Faculty Level Competition និស្សិតចិត្តវិទ្យា3នាក់មកពីថ្នាក់នីមួយៗក្នុងមហាវិទ្យាល័យរបស់ខ្លួនត្រូវធ្វើការប្រកួតប្រជែងនិយាយភាសាអង់គ្លេសដែលរៀបចំឡើងដោយគណៈកម្មការនៃមហាវិទ្យាល័យនេះហើយនិស្សិតចិត្តវិទ្យា3នាក់នៃមហាវិទ្យាល័យនោះត្រូវបានជ្រើសរើសឲ្យចូលរួមនៅវគ្គផ្តាច់ព្រាត់តម្លៃនិស្សិតចិត្តវិទ្យាចំនួន5នាក់នៃថ្នាក់ឆ្នាំសិក្សាមូលដ្ឋានត្រូវបានជ្រើសរើសឲ្យចូលរួមប្រកួតនៅវគ្គផ្តាច់ព្រាត់ផងដែរទី3គឺកម្រិតសាកលវិទ្យាល័យ Beltie University Level Competition គឺជាវគ្គផ្តាច់ព្រាត់នៃកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេស English Speaking Contest Program ដែលរៀបចំឡើងដោយគណៈកម្មការរបស់សាកលវិទ្យាល័យ Beltie អន្តរជាតិនៅសាលសហសិក្សាដើម្បីជ្រើសរើសនិស្សិតចិត្តវិទ្យាពីលេខ1ដល់លេខ3តាមឆ្នាំនីមួយៗប្រចាំឆ្នាំសិក្សា2014-2015ហើយរង្វាន់ដែលត្រូវប្រគល់រួមមានលេខ1ទទួលបានមេដាយមាសមួយលិខិតសរសើរនិងទឹកប្រាក់$300ព្រមទាំងអាហារូបករណ៍សិក្សា 100% រយៈពេល1ឆ្នាំចំពោះនិស្សិតឆ្នាំទី4ត្រូវបានអាហារូបករណ៍សិក្សាថ្នាក់បរិញ្ញាបត្រចុងខ្ពស់បាទឬយើងហៅថា Master ណាចំនួនរយៈពេល1ឆ្នាំទី2គឺទទួលបានមេដាយប្រាក់លិខិតសរសើរនិងទឹកប្រាក់$200ព្រមទាំងអាហារូបករណ៍សិក្សា 100% រយៈពេល1ឆមាសចំពោះនិស្សិតឆ្នាំទី4ត្រូវបានអាហារូបករណ៍សិក្សាថ្នាក់បរិញ្ញាបត្រចុងខ្ពស់រយៈពេល1ឆមាសលេខ3គឺទទួលបានមេដាយសម្រិទ្ធ1លិខិតសរសើរនិងទឹកប្រាក់$100ហើយបេក្ខជនដែលចូលរួមវគ្គផ្តាច់ព្រាត់ទាំង23នាក់ត្រូវបានហើយទៅបំពេញទស្សនកិច្ចនៅឯខេត្តព្រះសីហនុនិងរមណីយដ្ឋានឋានសួគ៌បូកគោរយៈពេល2ថ្ងៃមួយយប់ផងដែរនៅក្នុងឱកាសនោះអាដាមលីឆេងក៏បានសម្ដែងនៃការកោតសរសើរដល់បេក្ខជនទាំងអស់ជាពិសេសគឺក្មួយក្មួយជាជាលីភីដែរបានខិតខំប្រឹងប្រែងប្រគល់ប្រជែងតាំងពីវគ្គដំបូងរហូតដល់វគ្គបច្ចុប្បន្ននៅពេលនេះអាដាមបានបន្ថែមទៀតថាកម្មវិធីនេះគឺបង្កើតឡើងក្នុងបំណងផ្ដល់ឱកាសឲ្យនិស្សិតបញ្ចេញនូវសមត្ថភាពរបស់ខ្លួនក្នុងការនិយាយជាសាធារណៈក៏ដូចជាពង្រឹងគុណភាពអប់រំផ្នែកភាសាអង់គ្លេសឲ្យកាន់តែប្រសើរឡើងថែមទៀតដើម្បីឲ្យសមស្របតាមបាវចនា Beltie គឺគុណភាពប្រសិទ្ធភាពឧត្តមភាពសិលធម៌គុណធម៌ហើយដើម្បីឲ្យក្មួយៗទាំងអស់មានតម្លាភាពសំទោសគឺមានភាពក្លាហានហ៊ាននិយាយហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវនៅក្នុងឱកាសនោះដែរអាដាមសកលវិទ្យាការក៏បានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ត្រូវតែខិតខំរៀនសូត្រដើម្បីបង្កើននូវចំណេះដឹងរបស់ខ្លួនហើយនៅពេលបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រតាមជំនាញនីមួយៗរបស់ខ្លួនត្រូវមានសមត្ថភាពគ្រប់គ្រាន់ទាំងចំណេះដឹងជំនាញនិងភាសាមួយយ៉ាងវិញទៀតគឺត្រូវតែត្រៀមខ្លួនរួចជាស្រេចសម្រាប់សមាហរណកម្មអាស៊ាននៅ
ពេលខាងមុខនេះជាទីបញ្ចប់អាដាមក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់និស្សិតជ័យលាភីឆ្នាំទី1ទី2និងទី3ព្រមទាំងទី4ចំនួន12នាក់ផងដែរ។